ដើរទៅដោះថ្មិញហើយខ្ញុំដោះដូរកៅអៅចេញពីម៉ូតូហើយខ្ញុំជីចេញក្រៅជីដល់តុកទៀវហៅបបងកុយញ៉ាំកុយសុកសុកខ្ញុំក៏ធ្លាក់តាំងតោទីនៅចិត្តនឹងគាត់ក៏បានឆោឡោទេហៅប៉ូលីសមកតាំងតោវាធ្លាក់ហើយទេអ៊ីកំហៅអីតាំងតោបើម៉ែខ្ញុំសលៀងអ៊ីទុកឲ្យគាត់ធ្វើមហូបតែបើសិនអានឹងឆ្លើយខ្ញុំកាប់ហើយអត់ຕົកមកកាប់ដូដេកពោកឲ្យវាអង្គុយស្ងប់មូលលទ្ធផលពុទ្ធវានេះមើលមកក្មេងងេតែកំចង់ឆ្លើយលេជាមួយបងតិចប្រយ័ត្នស្ដាយក្រោយគាត់ដើរអងហើយទ្របកាប់អងហើយវាចឹងក៏កដាខ្នងខ្ញុំកាប់ស្ដាយក្រោយឡើងដល់ពុកមកក៏ទេសងៃកូនណាកូនណានឹងកូនយើងទេបងប្អូនចដូនមួយមិនក៏ឲ្យទៅកាប់គេឲ្យកូនសុំទោសអានឹងវាឌឺខ្លាំងពេកមុខវាស្លេកដូចអ្នកជក់ទីងបារីដុនលក់ដុតជួមមិនសឹងតឹងទៅក្បាលណាឃើញបលីនៅមុខវាសម្រុកអត់ទៅអើមួយម៉ូតូហើយវាបហល់ឡើងដាច់ញ៉ាឌុំម៉ាក្មេងឆ្លើយអានឹងវាឌឺដល់ឡាយមើលចេញទៅក្រៅអញមិនຕົកតែឡើយលើកនេះក៏តែគម្រាមបន្តិចទៀតឯនៅស្ងៀមក្បាលឡាញ់កំពុងតែឈាមមកសេវវាញ់កំពុងគម្រាម។ វ៉ា